ជំន립សុរថ្ងៃទាំងអស់គ្នាក្នុងថ្ងៃនេះគឺយើងចាប់ផ្ដើមមេរៀនយើងបន្តបន្តទៀតគឺយើងសិក្សាអំពីសភុឆ្នាំ២សភុធ្នាក់ភាសាចិនផ្នែកទី1ដល់ដែរណាយើងចូលដល់ការធ្វើលំហាត់ផ្គូកកងរបស់យើងគឺយើងបានដល់លេខ1លេខ1ភាសាចិនគេនិយាយថាចុងវ៉ាន់ចុងវ៉ាន់តែយើងបកប្រែគឺបកប្រែថាភាសាចិនណាន័យថាយើងបានរៀនរួចរាល់ហើយតើត້ອງនឹងការបកប្រែពាក្យឬក៏ប្រកបភីងអ៊ីងជាភាសាចិន ចឹងចុងវណ្ណប្រែថាភាសាចិនណាចឹងយើងមកមើលតើពាក្យលេខរៀងបកប្រែជាភាសាខ្មែរភាសាចិននេះត្រូវនឹងអក្សរអង់គ្លេសមួយមួយណាអក្សរតូចមួយណាចឹងត្រូវជាមួយនឹងអក្សរ G នេះណាយើងគូលេខ1មកភ្ជាប់គូបន្ទាត់ណាគូបន្ទាត់ទម្លាក់ពាក្យថាចុងវណ្ណលេខ1ហ្នឹងមកភ្ជាប់ជាមួយនឹងអក្សរមួយនេះណា G នេះណាភាសាភាសាចិនដែលវាមានការបកប្រែពាក្យថាភាសាចិនចូលដល់លំហាត់ទី2 បសន្ធីខ្ញុំលៀងលឿនអីអ្នកទាំងអស់គ្នាអាច comment ក្នុងវីដេអូនេះបានខ្ញុំនឹងព្យាយាមបត់ថយការអានឬក៏បង្រៀនលឿនណាអញ្ចឹងយើងចូលដល់លំហាត់ទី2ដែលភាសាជិនគេនិយាយថាស៊ីងឈីសានណាស៊ីងឈីសានបើយើងបកប្រែយើងធ្លាប់រៀនហើយណាភាសាពាក្យហ្នឹងគឺបកប្រែថាថ្ងៃពុទ្ធថ្ងៃពុទ្ធណាស៊ីងឈីសានប្រែថាថ្ងៃពុទ្ធចឹងយើងមកមើលអក្សរខាងនេះ តាត្រូវជាមួយនឹងអក្សរមួយមួយណាគឺត្រូវជាមួយនឹងអក្សរ X ណាបកប្រែថាថ្ងៃពុទ្ធចឹងយើងគូផ្គកពីលេខគូផ្គងបន្ទាត់មកលេខ2ត្រូវជាមួយនឹងអក្សរអក្សរ X នេះណាថ្ងៃពុទ្ធនិយាយចូលដល់លេខ3ណាលេខ3ភាសាចិនគេនិយាយថា錢พูดจ่ายหวนណា錢พูดจ่ายหวน錢普จ่ายหวนបើន័យថាបកប្រែជាភាសាខ្មែរគឺពាក្យហ្នឹងគឺមានន័យថា ភ yeah. to ាសាខ្មែរណាជាពូចាយវលប្រតែភាសាខ្មែរណាភាសាខ្មែរអញ្ចឹងយើងមកមើលភាសាភាសាខ្មែរគឺត្រូវជាមួយនឹងអក្សរ F នេះណាអញ្ចឹងយើងគូសភ្ជាប់ពីលេខ3ជាមួយនឹងអក្សរមួយនេះណាអក្សរ S នេះណាភាសាខ្មែរចូលដល់លេខ4លេខ4គឺភាសាចិនគេនិយាយថា T E T E T in a T E ហ្នឹងមកបបប្រែជាភាសាខ្មែរយើងគឺ កៃឡាណាកៃឡាបើសិនជាធីអ៊ីខគឺម៉ੌងកៃឡាអីចឹងទៅណាអញ្ចឹងធីអ៊ីណាធីអ៊ីបកប្រែថាកៃឡាមួយម៉ាត់ទេណាអញ្ចឹងកៃឡាភាសាចិនយើងដឹងហើយឥឡូវយើងគូភ្ជាប់ជាមួយនឹងអក្សរអាយនេះណាគឺបកប្រែថាកៃឡាអញ្ចឹងគូលេខ4ភ្ជាប់ជាមួយនឹងអក្សរអាយនេះណាខាងក្រៅគេប្រអអស់ ចូលដល់លំហាត់ទី5របស់យើងគឺយើងអានជាភាសាចិនហើយបកប្រែបន្តមកយើងមកគូភ្ជាប់ជាមួយនឹងពាក្យខាងនេះណាកាន់សំណដៃរបស់យើងជាភាសាខ្មែរពាក្យទី5សិងឈីសឺណាយើងអានថាសិងឈីសឺសិងឈីសឺណាបកប្រែថាថ្ងៃប្រហោះណាយើងបកប្រែជាភាសាខ្មែរចេះយើងមកមើលតើតើត្រូវនឹងអក្សរមួយមួយណាដែលថ្ងៃប្រហោះ គឺត្រូវជ right? ាមួយនឹងអក្សរ B ណា B គឺបកប្រែថាថ្ងៃប្រហោះជាភាសាខ្មែរយើងអញ្ចឹងត្រូវជាមួយនឹងលេខលេខ5ជាភាសាចិនគឺស៊ិងឈីស៊ុំឈីស៊ិងឈីស្ឹកណាអូខេចឹងយើងបន្តទៀតលំหัสទី6គឺស៊ិងឈីលាវស៊ិងឈីលាវបកប្រែថាថ្ងៃថ្ងៃសៅណាស៊ិងឈីលាវប្រែថាថ្ងៃសៅថ្ងៃសៅគឺវាត្រូវជាមួយនឹងអក្សរ អក្សរ A ណាគូសជាប់មួយនឹងថ្ងៃសារមកអក្សរ A អូខេអញ្ចឹងលេខ6ត្រូវនឹងអក្សរ A លេខ7ណាលំហាត់លេខ7ពាក្យជាភាសាចិនគេនិយាយថា in one in one in one បកប្រែថាភាសាអង់គ្លេសណាភាសាអង់គ្លេសភាសាអង់គ្លេសចិនគេនិយាយថា in one ណា in one អញ្ចឹងយើងត្រូវមួយនឹងអក្សរអីគេអក្សរ E នេះណា ភាសាអង់គ្លេសអញ្ចឹងយើងគូស្ពាត់លេខលេខ7តហ្នឹងអក្សរ E អង់គ្លេសនេះណាអូខេចូលដល់លេខ8ពាក្យជាភាសាចិនគេនិយាយថាម៉ៃយោណាម៉ៃយោម៉ៃយោប្រែថាគ្មានឬក៏អត់មានឬក៏មិនមានអញ្ចឹងយើងមកមើលពាក្យខាងក្រៅខាងនេះតើមានពាក្យថាអត់មានមិនមានឬក៏គ្មានទេក្នុងចំណោមហ្នឹងគឺត្រូវជាមួយនឹងអក្សរ D ណាអក្សរ D ប្រែថាអត់មានអញ្ចឹងវាស្មើនឹងពាក្យថាគ្មានឬក៏មិនមានចាស់អត់មានដែរអញ្ចឹងយើងគូស្ពាត់ពាក្យលេខ piece ជីវសាស្ត្រចិនលេខ8នេះមកភ្ជាប់ជាមួយនឹងអក្សរ D ណាជីវសាស្ត្រអក្សរនេះមៃយោណាមៃយោមិនមានគ្មានអត់មានចូលដល់នេះយើងអាចអានឬយើងនិយាយហើយๆស៊ីងជីហ្នឹងគឺប្រែថាសព្ទាអញ្ចឹងយើងចាប់នៅក្នុងការធ្វើលំហាត់លេខអឺ5របស់យើងឲ្យ អូខេអញ្ចឹងវីដេអូនេះផងដែរក៏សូមស្លេសត្រឹមបណ្ណេះក៏ដឹងបបប្រៃសូមអរគុណសូមជម្រាបលា compleite ធ្វើលំហាត់របស់យើងទាំងអស់គ្នាណា